រឿងទាំង5យ៉ាងដែលយើងត្រូវដោះលែងហើយនិងទម្លាក់វាចោលទី1អតីតកាលអតីតកាលគឺជារឿងដែលហួសទៅហើយយើងអត់អាចទៅកែប្រែអតីតកាលបានទេអញ្ចឹងយើងដោះលែងអតីតកាលទម្លាក់ចោលនៅអតីតកាលមិនល្អហើយរៀនសូត្រពីកំហុសខ្លួនឯងចាប់ផ្ដើមជីវិតមួយដែលថ្មីទី2ទំនាក់ទំនងដែលអត់ប្រយោជន៍មិនថាទំនាក់ទំនងស្នេហាឬក៏ទំនាក់ទំនងមិត្តភក្តិទេបើសិនជាយើងមានទំនាក់ទំនងនឹងហើយធ្វើយើងអត់សប្បាយចិត្តធ្វើយើងឈឺចាប់ធ្វើឲ្យយើងមានបញ្ហាឬក៏វាមានផ្ដល់ប្រយោជន៍ឲ្យយើងសោះឈប់ទំនាក់ទំនងនឹងដោះលែងទំនាក់ទំនងដែលអត់ប្រយោជន៍ទំនាក់ទំនងដែលធ្វើយើងឈឺចាប់ទី3ប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃបើសិនជាការប្រៀបធៀបយើងធ្វើឲ្យធ្វើយើងអត់សប្បាយចិត្តធ្វើយើងបាក់ទឹកចិត្តធ្វើយើងឃើញខ្លួនឯងអន់ឈប់ប្រៀបធៀបព្រោះមនុស្សយើងម្នាក់ៗមានផ្លូវដើរនៃជីវិតខុសៗគ្នាអត់ដូចគ្នាទេហើយគេក៏មិនមែនជាយើងយើងក៏មិនមែនជាគេដែរអញ្ចឹងមនុស្សម្នាក់ៗមានចំណុចខ្លាំងចំណុចខ្សោយរបស់ខ្លួនឯងខុសៗគ្នាអត់ដូចគ្នាទាំងអស់ទេកុំប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃទី4ភាពភ័យខ្លាចដោះលែងវាបានព្រោះដោយសារតែភាពភ័យខ្លាចហ្នឹងគឺជាសត្រូវនៃភាពជោគជ័យបើសិនជាយើងចង់ឲ្យជីវិតរបស់យើងល្អប្រសើរជាងមុនយើងត្រូវតែដោះលែងភាពភ័យខ្លាចទាំងឡាយត្រូវមានភាពក្លាហានធ្វើអីដែលយើងចង់ធ្វើទី5ភាពល្អឥតខ្ចោះអត់មានអ្វីមួយដែលល្អឥតខ្ចោះទេអញ្ចឹងបើសិនជាយើងព្យាយាមធ្វើអីមួយឲ្យបានល្អឥតខ្ចោះដូចជាចិត្តយើងហ្មងគឺអត់អាចទៅរួចទេអញ្ចឹងប្ដូរមកប្រាប់ខ្លួនឯងថាខ្ញុំនឹងធ្វើវាអស់ពីសមត្ថភាពរបស់ខ្ញុំខ្ញុំធ្វើបានប៉ុណ្ណាខ្ញុំយកវាប៉ុណ្ណឹងដោះលែងភាពល្អឥតខ្ចោះ។